ឈ្មោះមង្គលបាបាគាត់សួរថាតើការដេកសុបិនដេកទៅសពហ្នឹងសុបិនហ្នឹងយើងមិនបាច់ដាក់ជើងតសុបិនណាតែឃើញផ្លាកឃើញយីហោផ្ទះសំណាក់ឬក៏ហាងអីហ្នឹងឃើញដាក់ជើងតរហូតសុបិនយោសពហ្នឹងអត់មានជើងតទេពាក្យបាលីសុទ្ធទៅហ្នឹងសុបិនណាដូចអវសានអីហ្នឹងក៏ច្រឡំដែរអវសានអវសានប្រែថាចុងបញ្ចប់ហ្នឹងក៏អត់មានជើងតដែរដូចជាទេសនាអវសាននេះក្នុងកាលជាទីបញ្ចប់ធម៌ទេសនាណាដល់មានជើងតវាទៅជាកំសាន្តលើវិលមកសំណួរសួរថាតើការដេកសុបិននោះជាវិញ្ញាណយើងចេញពីរូបឬក៏ញាណអ្វីខុសត្រូវយ៉ាងណាសូមអភ័យទោសវិញ្ញាណធាតុទាំងអស់មាន7យើងសិក្សាពីវិញ្ញាណបន្តិចទៅវិញ្ញាណធាតុហ្នឹងមាន7ចិត្តវាមានច្រើនយ៉ាងម៉េចវិញ្ញាណហ្នឹងវាចែកទៅវាមានដល់ទៅ84ដួងឬក៏121មែនប៉ុន្តែកាលណាចែកជាវិញ្ញាណធាតុមាន7ហើយចាំមើលថាតើវិញ្ញាណទាំងអស់របស់យើងហ្នឹងវាកើតអាស្រ័យអីហើយវាកើតតណាន ៅក្នុងចិត្តទាំងអស់ហ្នឹងចាត់ជាវិញ្ញាណធាតុមាន7ណាបើកណ្ដាញាតិញោមធ្លាប់សិក្សាព្រះអភិធម្មខ្លះអាហ្នឹងសនុកស្ដាប់ប៉ុន្តែអ្នកដែលមិនទាន់រៀនអីក៏ដោយក៏ស្ដាប់សាកមើលទៅនិយាយភាសាខ្មែរយើងទេប៉ុន្តែស្ដាប់បានអាហ្នឹងសំការស្ដាប់សិនណាចាំមានពេលណាសិក្សាបន្ថែមទៅនឹងយល់វិញ្ញាណធាតុ7ហ្នឹងគឺជាការសរុបធាតុរបស់ចិត្តទាំងអស់ដែលវាសរុបមកមាន7ហ្នឹងនៅក្នុងចិត្ត89ឬក៏121នោះទ្វិបញ្ចវិញ្ញាណ10ជាវិញ្ញាណធាតុ5ទ្វិបញ្ចវិញ្ញាណ10ជាវិញ្ញាណធាតុ5អញ្ចឹង89ដក10ចេញមកសសល7910នឹងដោយសារចែកតាមវិបាកផ្សេងគ្នាតាមពិតនឹងវាតាមទ្វីមាន5ទៅចក្ខុវិញ្ញាណណាចក្ខុវិញ្ញាណវិញ្ញាណសម្រាប់ឃើញរូបចែកជា2មួយសម្រាប់ឃើញរូបដែលជាអដ្ឋារម្មណ៍រូបល្អមួយទៀតសម្រាប់ឃើញរូបមិនល្អចក្ខុវិញ្ញាណដែលសម្រាប់ឃើញរូបល្អជាអដ្ឋារម្មណ៍ហ្នឹងគឺជាកុសលវិបាកកុសលវិបាកមានឈ្មោះដើមថាឧបេខាសហកតੰចក្ខុវិញ្ញាណៈ
កុសលវិបាកចិត្តតាំងហើយដល់មួយទៀតសម្រាប់ឃើញរូបដែលជាអនិច្ចារមរូបមិនល្អនោះចក្ខុវិញ្ញាណនឹងកើតដដែលកន្លែងគ្នានឹងប៉ុន្តែវាវាផលផ្សេងគ្នាមួយផលរបស់កុសលកម្មមួយទៀតផលរបស់អកុសលកម្មមានឈ្មោះតើឧបេខាសហកតាំងចក្ខុវិញ្ញាណអកុសលវិបាកចិត្តតាំងតែអញ្ចឹងចិត្ត២នឹងទីតាំងកើតរបស់វាគឺនៅក្នុងប្រស្រ័យភ្នែកហ្នឹងវាអត់មានកើតនៅត្នេះវាអត់មានកើតនៅត្នេះអត់មានកើតនៅត្នេះទេវាកើតត្នឹងអលត់ត្នឹងចឹងហ្នឹងបានសំដែងអំពីអាយតនៈព្រះអង្គនិយាយពីអាយតនៈដោយឫស្សី២អញ្ចឹងវាអត់មាននៅត្នេះទេចិត្តហ្នឹងយើងកុំគិតថាចិត្តហ្នឹងវានៅសងំត្នេះហើយវាចាំកើតអត់មានទេនៅពេលដែលវាប៉ះបច្ច័យវាប៉ះផ្ទប់ឡើងបានវាកើតឡើងដូចជាឫស្សី២ឬក៏យើងដំដែកគោលឬក៏យកដែកមួយគ្នាផាំងទៅចេញភ្លើងមកចេញភ្លើងអញ្ចឹងនៅពេលណាដែលមានផាសៈនេះចក្ខុប្រសាទទៅរូបហ្នឹងវាប៉ះជាមួយនឹងរូបារម្មណ៍វាប្រទះគ្នាណាវាមានមកដល់គ្នាហ្មងនេះវាប្រទះគ្នាទៅហើយមានពលិទៅមានមនសិការៈក្នុងការបង្អោនមើលទៅចក្ខុវិញ្ញាណហ្នឹងកើតតឹងទៅហ្មងកើតភ្លឹបក៏លត់ទៅបានវាបញ្ជូនអធិស្រ័យបញ្ជូនឧបនិស័យបញ្ជូនពាក្យសាមញ្ញថាបញ្ជូនទិន្នន័យទៅចិត្តក្រោយក្រោយទៀតទៅដឹងថាជាណានាម្នាក់នោះតែតិចខុវិញ្ញាណហ្នឹងអាចដែរស្គាល់ប្រុសស្គាល់ស្រីវាឃើញតវណ្ណរូបឯងអាចខុវិញ្ញាណ២ហ្នឹងចាត់ជាវិញ្ញាណធាតុមួយហៅថាចក្ខុវិញ្ញាណធាតុចក្ខុវិញ្ញាណធាតុយល់នឹងមួយឯងទ្វាបួនទៀតហ្នឹងសំណុកយល់ឯងដល់តាមតាជាមានសោតវិញ្ញាណសោតវិញ្ញាណហ្នឹងមានពីរដួងដែរមួយជាផលរបស់អកុសលកម្មមួយទៀតជាផលរបស់កុសលកម្មមួយដែលជាផលរបស់អកុសលកម្មហ្នឹងមានឈ្មោះថាឧបេខាសហកតាំងសោតវិញ្ញាណកុសលវិបាកចិត្តតាំងសោតវិញ្ញាណដែលជាកុសលវិបាកហ្នឹងប្រកបដោយឧបេខាវេទនាកើតឡើងនៅពេលឮសំឡេងសរសើរសំឡេងតន្ត្រីសំឡេងពីរោះពីរោះអញ្ចឹងណាសំឡេងដែលល្អល្អដែលជាឥទ្ធារម្មណ៍ណាដល់មួយទៀតវាជាផលរបស់អកុសលកម្មកើតឡើងសម្រាប់ឮសំឡេងដែលជាអនិច្ចារម្មណ៍ផលរបស់អកុសលកម្មមានឈ្មោះថាឧបេខាសកតាំងសោតវិញ្ញាណៈអកុសលវិបាកចិត្តហើយទៅតាមចំោះអមិញហ្នឹងខៀនវិញ្ញាណ២ហ្នឹងជាវិញ្ញាណធាតុមួយហៅថាខៀនវិញ្ញាណធាតុចិត្ត២ដូនហ្នឹងហៅថាខៀនវិញ្ញាណធាតុមានបច្ច័យគ្រប់គ្រាន់ក៏វាកើតនៅក្នុងខៀនប្រសាទរូបហ្នឹងតែម្ដងវាអត់នៅខាងក្នុងក្បាលវាអត់នៅខាងតណាខុសពីតណឹងឯងថានៅហ្នឹងវាមិនត្រូវទៀតពេលវាមិនតាន់ធំក្លិនវាមិនតាន់កើតណាអាហ្នឹងអត់ផងដល់ពេលក្លិនមកដល់បានកើតដូចភ្លើងដែរឧទាហរណ៍មិញអញ្ចឹងនៅពេលដៃពីរវាមិនតាន់ប៉ះគ្នាវាអត់តាន់ចេញភ្លើងដល់វៃប៉ះផាំងបើវាចេញឃើញធូរទាំងឡាយកើតជាបច្ច័យអញ្ចឹងហ្នឹងហើយដល់វាអត់មានអីមកអត់មានស្អីទៅវាមានតែរបស់កើតនិងរបស់រលត់នោះគ្រប់យ៉ាងកើតពីបច្ច័យហើយតាមអណ្ដាតតាមដានហ្នឹងជីវហាប្រសាទនេះនៅផ្នែកខាងលើអណ្ដាតយើងហ្នឹង
ដែលមានដូចច្រាញ់ច្រាញ់ហ្នឹងកន្លែងហ្នឹងគឺសម្រាប់ទទួលរសជាតិណាអញ្ចឹងมันមានសំណួរណាមួយទេឃើញមួយផ្លេតថ្ងៃមុនហ្នឹងសួរថាអោជាហើយនឹងរសហ្នឹងខុសគ្នាមិនអោជាហ្នឹងគឺថាវាមានវាកើតអំពីអាហារសម្រាប់ចិញ្ចឹមសារពាង្គកាយនឹងវាជ្រាបសម្រាប់ជ្រាបទូទៅសារពាង្គកាយដល់រក្សាធាតុនោះរក្សាអារម្មណ៍ហ្នឹងគឺវាប្រកបតែនឹងដាទេរសជាតិឆ្ងាញ់មិនឆ្ងាញ់ហ្នឹងយើងមិនដែលលេបចូលទៅក្នុងពោះទេវាប្រកបតែនឹងដាហ្នឹងភាពឆ្ងាញ់យកមកដាក់ទៅជាក៏វាអត់ដឹងថាឆ្ងាញ់អាហារឆ្ងាញ់ហ្នឹងយកមកដាក់ចំោះពួកវាមិនដឹងឆ្ងាញ់យកដាក់តាណាមិនដឹងឆ្ងាញ់ដល់ដាក់ណាតតែមកមិនដឹងថាអូរសវាម៉េចជាងរសរក្សាហ្នឹងវាប្រកបទៅនឹងដាក់នៅពេលដែលរសហ្នឹងវាជ្រាបទៅដោយសារមានទឹកណាពួកហេតុដែលនាំឲ្យកើតជីវហាវិញ្ញាណកើតឡើងដោយសារមានអបោធធាតុវាជ្រាបបើសិនដាក់យើងស្ងួតចេះដាក់អំបិលទៅក៏អត់ដឹងប្រៃដែរណាហើយជីវហាវិញ្ញាណដែលសម្រាប់ដឹងរសជាតិល្អល្អអាហ្នឹងហៅថាកុសលវិបាកមានឈ្មោះដើមថាឧបេខាសហកតੰជីវហាវិញ្ញាណកុសលវិបាកចិត្តអាខាងលើមិញនោះគានវិញ្ញាណអានេះជីវហាវិញ្ញាណកុសលវិបាកចិត្តជាហើយវិញ្ញាណដែលជាកុសលវិបាកមានតែវាជាផលដែលផលិតមកអំពីកុសលកម្មណាមួយពីមុនមកហ្នឹងវាបង្កើតសម្រាប់ឲ្យធំក្លិននៅអើសំទោសដឹងរសជាតិល្អហើយដល់មួយទៀតវាសម្រាប់ដឹងរសជាតិមិនល្អជាអនិច្ចារម្មណ៍មានឈ្មោះដើមថាឧបេខាសហកតੰជីវហាវិញ្ញាណអកុសលវិបាកចិត្តគឺសម្រាប់ដឹងរសមិនល្អអាពីរហ្នឹងហៅថាវិញ្ញាណធាតុមួយទៀតថាជីវហាវិញ្ញាណធាតុវាកើតតែទៅនឹងអាជីវហាវិញ្ញាណហ្នឹងកើតតែទៅនឹងយើងហៅថាកើតត្រង់នឹងមិនហៅថានៅតែនឹងទេនៅតែនឹងមានន័យថាវាសងំមើលទៅរសជាតិមកអញភ្លក់តែមកអត់ទេនៅពេលដាក់មិនតន់ដល់វាអត់កើតទេអពីរទៀតនោះហៅថាកាយវិញ្ញាណកាយវិញ្ញាណវិញ្ញាណអាស្រ័យនឹងសារពាង្គកាយលើកលែងតែចុងកញ្ចក់ឬក៏សក់យើងនឹងឬក៏រោមនឹងអត់មានកាយវិញ្ញាណទេនេះដឹងរឹងដឹងក្តៅដឹងតិចទាំងអស់មកទូទៅទាំងក្នុងទាំងក្រៅអីទាំងអស់យើងដឹងឈឺដឹងទន់ដឹងរឹងដឹងតឹងដឹងកម្រើកដឹងញ័រហ្នឹងហ្នឹងហៅកាយវិញ្ញាណនៅចំកញ្ចក់យើងក្តីអត់ឈឺអត់មានកាយវិញ្ញាណទេវាអត់មានកាយប្រសាទអញ្ចឹងអាកាយប្រសាទវាសម្រាប់បញ្ជូនទៅខួរក្បាលហ្នឹងវាអត់បានកើតនៅក្នុងសាច់អាកញ្ចក់នៅខាងចុងហ្នឹងទេអត់ទេសក់យើងហ្នឹងអញ្ចឹងមកយើងកាត់អត់ឈឺអត់មានកាយប្រសាទរោមអីចឹងប៉ុន្តែយើងដកឈឺមិនមែនឈឺសក់ឈឺគល់សក់សាច់ដែលវាជាប់ហ្នឹងទេកាយវិញ្ញាណនឹងមាន2ដែរសម្រាប់ដឹងសម្ផស្សដែលស្រួលស្រួលហៅថាឥដ្ឋារម្មណ៍អារម្មណ៍ជាទីប្រាថ្នាឥដ្ឋារម្មណ៍ហ្នឹង
អ៊ីពេញតួដល់យើងធស្រអារោមោជើងមោណតនគិតមកទីឥដ្ឋៈនិងអារមណៈទៅជាឥដ្ឋារមណៈឥដ្ឋារមសម្រាប់ដឹងរឿងដែលគេចូលចិត្តទូទៅឧទាហរណ៍ថាយើងចូលចិត្តក្រេតុនតុនអាប៉ះសម្ផស្សតុនតុនអីចឹងវាក្តៅមកវាប៉ះតិចទៅស្រួលហ្នឹងកាយវិញ្ញាណហ្នឹងមានឈ្មោះដើមថាសុខសហកតੰកាយវិញ្ញាណកុសលវិបាកចិត្តកាយវិញ្ញាណដែលជាកុសលវិបាកទៅប្រទៅមួយលើដោយសុខវេទនាប៉ះទៅវាសុខវាស្រួលតាមផ្លូវកាយកាយវិញ្ញាណមួយហ្នឹងជាកុសលវិបាកហើយដល់ផ្នែកទទួលវារឹងពេកវាក្តៅពេកវាទន់ពេកធ្វើឲ្យដល់ការឈឺចាប់អីសពគ្រប់ហ្នឹងដែលលំបាកតាមផ្លូវកាយតឹងពេកអីហ្នឹងឈឺពេកហ្នឹងអាហ្នឹងគឺដូចយើងហត់សម្លទៅក្តៅហ្នឹងមិនមែនរសជាតិក្តៅទេណាគឺធាតុភ្លើងឯហ្នឹងហិលខ្លាំងឬក៏ដាក់ទៅវាក្តៅវាលាកមាត់ហ្នឹងគឺកាយវិញ្ញាណទេមិនជាវហាវិញ្ញាណដឹងគឺកាយវិញ្ញាណដឹងក្តៅកាយវិញ្ញាណនៅក្នុងអណ្ដាតនៅក្នុងសពសារពាង្គកាយទាំងអស់ដែលបញ្ជូនឲ្យយើងដឹងតែឈឺដឹងតែរឹងដឹងតែទន់នៃទាំងអស់ផ្នែកមិនល្អហ្នឹងហៅថាអកុសលវិបាកមានឈ្មោះដើមថាទុក្ខសហកតੰកាយវិញ្ញាណអកុសលវិបាកចិត្តកាយវិញ្ញាណដែលជាអកុសលវិបាកហ្នឹងជាផលរបស់អកុសលកម្មណាមួយហ្នឹងវាកើតឡើងដឹងសម្ផស្សមិនល្អសម្ផស្សមិនជាទីពេញចិត្តអញ្ចឹងបានខ្ញុំកណាត្មាជាគិតចារណាពាក្យមួយដូចគេថាកែសម្ផស្សណាកែសម្ផស្សមានន័យថាកែរឿងក្តៅរឿងត្រជាក់រឿងទន់រឿងរឹងបើយើងដាក់ឲ្យត្រូវវាមានអត្តថាកែសម្រស់សោភ័ណភាពដែលមើលទៅឲ្យវាល្អណាពាក្យសម្ផស្សហ្នឹងបើយើងយកតាមពាក្យដើមមកពីសੰងនិងផាសៈផាសៈប្រែតកាប៉ះពាល់សੰងនឹងព្រមប៉ះពាល់ដល់បច្ចបច្ចឹងហៅថាសម្ផស្សនេះដូចជាចក្ខុសម្ផស្សជាវេទនាវេទនាដែលកើតឡើងព្រោះមានការប៉ះផ្ទុបនឹងភ្នែកហ្នឹងការប៉ះផ្ទុបការប៉ះពាល់ហ្នឹងហៅថាសម្ផស្សហើយយើងឥឡូវវាទៅកែសម្ផស្សបានមើលវចនានុក្រមនឹងលោកឲ្យប្រើអញ្ចឹងឬក៏អត់ទេព្រោះតាមខ្ញុំកណាត្មាយល់គួរតែដាក់ពាក្យថាកែសម្រស់ពីព្រោះសម្រស់ហ្នឹងវាជាសោភ័ណភាពដែលយើងមើលឃើញពីខាងក្រៅមើលដោយភ្នែកទេអាសម្រស់ហ្នឹងកែសម្រស់ហ្នឹងគឺកែសម្រាប់មើលហ្មងកែសម្រាប់មើលបើថាកែសម្ផស្សវាទល់តែសាច់យើងរឹងពេកធ្វើមិនឲ្យវាទន់ៗបន្តិចសាច់ហ្នឹងវាស្ទាបទៅក្តៅពេកទៅកែមិនឲ្យវាជាក់បន្តិចមកស្ទាបទៅស្រួលហ្នឹងថាកែសម្ផស្សបន្តថាកែសម្រស់អីទៅណាដូចជាត្រូវតាមពាក្យនឹងជាងអញ្ចឹងឥឡូវទ្វិបញ្ចវិញ្ញាណ10សិក្សាបន្តិចតិចទៅអាត្មាចង់ឲ្យនិយាយឲ្យញាតិញោមកណាចេះពាក្យធម៌ខ្លះទៅយើងកុំរៀនធម៌សូត្រច្រើនពេករៀនធម៌ចេះធម៌យល់ក្នុងជីវិតយើងហើយធម៌ទាំងអស់ហ្នឹងឲ្យមាននៅឯណាទេយើងរាល់ថ្ងៃហ្នឹងសិតតែអភិធម្មទាំងអស់ហ្នឹងឃើញរូបឃើញណារាប់មក5មិញហ្នឹងយើងឃើញរាល់ថ្ងៃឮសំឡេងយើងមិនឮរាល់ថ្ងៃធំក្លិនយើងមិនធំក្លិនរាល់ថ្ងៃ
ដឹងរសជាតិពិសាផឹករាល់ថ្ងៃទាំងអស់គ្នាយើងមិនអត់បានយកមកសិក្សាថាជាមេរៀនទៅវាទៅជាគឺតធនក្នុងកពីតែមកគឺពីធនក្នុងខ្លួនយើងហៅថាទ្វិបញ្ចវិញ្ញាណ10វិញ្ញាណ10មិញហ្នឹងចក្ខុវិញ្ញាណ2សោតវិញ្ញាណ2ឃានវិញ្ញាណ2ជីវហវិញ្ញាណ2និងកាយវិញ្ញាណ2នឹងហើយដែលហៅថាទ្វិបញ្ចវិញ្ញាណហ្នឹងមកពីអញ្ចេះតាមពិតវិញ្ញាណហ្នឹងបើសរុបទៅមានតែ5ហ្មងបញ្ចវិញ្ញាណគេណាចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណជីវហៅវិញ្ញាណកាយវិញ្ញាណប៉ុន្តែដោយសារមួយមួយវាចែកជា2បានដាក់ពាក្យថាទ្វិខាងដើមទ្វិទ្វេទុតោប្រែតែ2ទាំងអស់ណាបញ្ចវិញ្ញាណមានន័យថាវិញ្ញាណ5 2ដងត្រូវជា10អញ្ចឹងហៅជាប់គ្នាត្មងទៅថាទ្វិបញ្ចវិញ្ញាណ10ហ្នឹង5ហ្នឹងសម្រាប់ដឹងរឿងល្អហើយ5ទៀតសម្រាប់ដឹងរឿងមិនល្អវាពាក់ព័ន្ធសំណួរដែលសួរថារឿងវិញ្ញាណហ្នឹងវានៅឯណាណាកើតនៅឯណាពេលយសពហ្នឹងអាត្មាបញ្យលតាមតណើអញ្ចឹងត្មងទៅឲ្យចេះខ្លះឥឡូវយើងដឹងហើយវិញ្ញាណ10ហ្នឹងកើតតាមកវល់អត់សំទោសវិញ្ញាណ10ហ្នឹង8កើតមកកវល់លើនេះកើតមកកវល់លើទ្វិបញ្ចវិញ្ញាណចក្ខុវិញ្ញាណទី2កើតនឹងភ្នែកសោតវិញ្ញាណ2កើតនឹងត្រចៀកឃាននឹងវិញ្ញាណ2កើតត្រង់ច្រមុះជីវហើយវិញ្ញាណ2កើតត្រង់អណ្តាតកាយវិញ្ញាណកើតទូទៅឲ្យតែកន្លែងណាមានកាយប្រសាទអញ្ចឹងដឹងកន្លែងកើតណាកន្លែងកើតរបស់វិញ្ញាណ10ហ្នឹងវាអាចទៅកើតនៅឯណាទេយើងមើលឃើញឧទាហរណ៍ភ្នែកហ្នឹងចក្ខុវិញ្ញាណហ្នឹងមើលឃើញទៅដល់ភ្នំតែមិនមែនចិត្តហ្នឹងហោះទៅភ្នំទេណាមិនមែនចិត្តហ្នឹងហោះទៅភ្នំទេអត់ទេចិត្តហ្នឹងវាកើតត្រង់ភ្នែកហ្នឹងហើយយើងទទួលសំឡេងពីគេវៃស្អីពីលើភ្នំមកក៏មិនមែនវិញ្ញាណយើងទៅស្រូបសំឡេងពីហ្នឹងមកដែរតាមពិតសំឡេងវាខ្ទួតាមអាកាសធាតុហ្នឹងបើថាវាខ្លាំងក៏ញោមមកដល់មកបើថាតិចញោអត់ដល់អាហ្នឹងក៏អត់បានដែរក្លិនហ្នឹងចឹងដែរបើប្រគន់ខ្វាំងមកស្រាប់ទៅធំក្លិនហួងមកវាមិនមែនឃានវិញ្ញាណហ្នឹងចូលទៅក្នុងប្រគន់ហ្នឹងហើយស្រូបក្លិនហ្នឹងមកអត់ទេក្លិនវាបបះច្រមុះបានវាញ៉ាំងឲ្យឃានវិញ្ញាណហ្នឹងកើតឡើងដឹងតែម្ដងជីវហាវិញ្ញាណចឹងដែរឆ្ងាញ់ហ្នឹងវានៅក្នុងឆ្នាំងកុំដាក់អណ្ដាតវាអត់ដឹងនៅសល2ទៀតពោះមិញសរុបខាងដើមថាវិញ្ញាណធាតុទាំងអស់មាន7ឥឡូវអស់5ហើយ70បានវិញ្ញាណធាតុ5នៅសល79ទៀតដក3មកទៀត3មកទៀតហ្នឹងហៅថាមโนធាតុមโนធាតុគឺវាផ្សេងពីទ្វិបញ្ចវិញ្ញាណនិងផ្សេងអំពីមโนវិញ្ញាណមโนធាតុហ្នឹងគឺ
បានដល់វិបាក2ហើយនឹងកិរិយា1ចិត្តនឹងមានទូទៅទាំងអស់ពធជនអរិយបុគ្គលអីអីមានទាំងអស់អានឹងមិនបញ្យលច្រើនទេដល់អ្នកសិក្សាបានយល់2នឹងគឺធ្វើសម្បតិឆន្ទៈកិច្ចតាមបញ្ចទ្វាកិច្ចទទួលអារម្មណ៍បន្តពីទ្វិបញ្ចវិញ្ញាណ10មិញហ្នឹងហើយមួយទៀតមានឈ្មោះថាបញ្ចទ្វារវចនៈចិត្តចឹងក៏បានឬក៏ឈ្មោះដើមថាឧបេខាសកតាំងមនោធាតុកុសលវិបាកចិត្តតាំងឬអកុសលវិបាកចិត្តតាំងចឹងទៅអានឹងធ្វើអវចនៈកិច្ចតាមបញ្ចទ្វារមុនទ្វិបញ្ចវិញ្ញាណ10មិញហ្នឹងកើតឡើងបើតាមបើវាកើតតាមចក្ខុទ្វារហៅថាចក្ខុទ្វារវចនៈចឹងទៅបើកើតតាមតិចហៅថាសោតទ្វារវចនៈចឹងទៅបើកើតតាមញមហៅថាឃានទ្វារវចនៈបើកើតតាមអណ្ដាតហៅថាជីវហាទ្វារវចនៈបើកើតតាមកាយហៅថាកាយទ្វារវចនៈចឹងទៅហើយប៉ុន្តែនិយាយសរុបឈ្មោះវាហៅថាបញ្ចទ្វារវចនៈមានន័យថាជាចិត្តរាវរកអារម្មណ៍តាមទ្វារ5នឹងជាមនោធាត3ហ្នឹងមនោវិបាកមនោធាត2ហើយនឹងកិរិយាមនោធាត1សរុបទាំង3ហ្នឹងហៅថាមនោធាតឃើញទេឥឡូវបាន6ចក្ខុវិញ្ញាណធាតសោតវិញ្ញាណធាតឃានវិញ្ញាណធាតជីវហាវិញ្ញាណធាតកាយវិញ្ញាណធាតមនោធាតចិត្ត13បានវិញ្ញាណធាត6ក្រៅពីនឹងនៅសល់76ទៀតហ្នឹងសុទ្ធតែមនោវិញ្ញាណធាតទាំងអស់ហើយទាំងមនោធាត3និងមនោវិញ្ញាណធាតទាំងអស់ហ្នឹងទីអាស្រ័យរបស់វាគឺហតិយៈហតិយៈវត្ថុហ្នឹងវាអត់មានដែលចេញទៅណាទេអត់ដែលចេញទៅណាទោះបីជាចិត្តពពុទ្ធចិត្តអ្នកណាដែលប្រើអភិញ្ញាចិត្តអាចទៅដឹងរឿងរ៉ាវឯណាក៏អត់ដែលបានចេញពីចិត្តនឹងដែរដូច្នេះវិជាដែលហៅថាដកចិត្តចេញពីខ្លួនទៅនឹងអត់មានទេគ្រាន់តែនិយាយទៅទេអានោះចឹងបាននៅក្នុងគាថាមួយអឺព្រះអង្គសម្ដែងថាទូរង្គមំកុហេសយំអសរិរំអេកចរំទុនវេរិយំធម្មជាតិចិត្តនេះគឺជាធម្មជាតិត្រាច់ទៅកាន់ទីឆ្ងាយអ្នកចូលមកសំណួរអ្នកសួរថាពេលយើងយល់សពហ្នឹងជាវិញ្ញាណហ្នឹងឬក៏ជាវិញ្ញាណចេញពីរូបឬក៏ជាញាណអវ័យចេញទៅដឹងរឿងដឹងរ៉ាវណាសុមនៈសុបិនៈមនោទ្វារវិថីមានន័យថាជាវិថីពេលសុបិនហ្នឹងបើយើងដេកអឺយើងមានពាក្យថាដេកលក់ឬក៏មិនលក់តាមពិតនៅក្នុងធម៌នៅពេលយើងយល់សពហ្នឹងយើងពេលយល់សពយើងហៅថាដេកលក់ដែរភាសាសាមញ្ញរបស់យើងប៉ុន្តែបើធៀបពិតពេលយល់សពហ្នឹងមិនមែនលក់ទេធ្វើការវាឡើងមកជីវ័នឡើងមកជីវ័នវាឡើងមកជីវ័នវាឡើងមកទួជីវ័នចឹងចិត្តហ្នឹងវាធ្វើការបើយើងប្រៀបធៀបជាមួយនឹងម៉ាស៊ីនអត់អលត់ទេម៉ាស៊ីនប៉ុន្តែវាក្រងទីស្គាល់ម៉ាស៊ីនក្រងទីអាកណៈយសពហ្នឹងស្មើនឹងម៉ាស៊ីនក្រងទីវាមិនអាចញ៉ាំងភ្លើងពូលភ្លើងឲ្យភ្លឺបានទេពេលក្រងទីហ្នឹងវាខឹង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 វាគ្រាន់តែអត់អលត់ប៉ុន្តែវាអត់ឲ្យភ្លើងភ្លឺបាននេះឧបមាថា
ចិត្តវាទាល់តែវាកើតតាមទ្វារនេះតាមទ្វារភ្នែកទ្វារតិចទ្វារច្មោះសម្ដាតកាយចិត្តហ្នឹងអាហ្នឹងបើវិញ្ញាណសកម្មភាពឲ្យនិយាយឲ្យធ្វើឲ្យអីអាហ្នឹងដូចពេលម៉ាស៊ីនរោមកវាមានធម៌ពលខ្លាំងអញ្ចឹងភ្លើងធ្វើឡានហ្នឹងទៅមុខប៉ុន្តែពេលឡានឈប់ឧទាឡានឈប់យើងអត់ទៅមុខទៀតទេគ្រាន់តែប្រឆេះវាអត់ទៅមុខអត់ទៅចូលលេខទៅមុខប៉ុន្តែអត់ដល់លត់ទេបើលត់វាទៅឆឹងមកដូចដេកលក់សុបអត់យសុបអាហ្នឹងវាហៅថាលក់ដូចឡានដល់បលត់ឆឹងមកហៅថាលត់លោកឧបមាក្នុងធម៌ថាពេលយសុបហ្នឹងដូចស្វាដេកយើងមើលស្វាដេកមកវានៅស្ងៀមវាធ្វើមីមមីមមកចោមវាជឹងជួនជឹងជួនទៅវាដេកយើងគិតថាវាដេកលក់អត់ដឹងលក់អត់បើមុខវានៅកមីងកមួយកមីងកមួយរហូតចឹងស្វាដេកដែរវានៅស្ងៀមចិត្តយើងពេលយល់សពនឹងដូចស្វាដេកថាលក់ក៏មិនមែនថាមិនលក់ក៏មិនមែនគណៈនឹងទួជីវ័នកើតឡើងហើយប៉ុន្តែវាអត់មានកម្លាំងឲ្យដាច់កម្មបត្តិទេហើយសួរថាចិត្តនឹងវាកើតនៅឯណាថាកើតឲ្យកន្លែងវាដដែលនោះដូចម៉ាស៊ីនឡានអញ្ចឹងពេលវាឆេះខ្លាំងក៏វាឆេះចេញពីអាប៊ូស៊ីពីប៊ូស្តុងហ្នឹងអាឆេះបន្តិចបន្តិចក៏វាឆេះចេញពីតំណឹងវាអត់មានទៅឆេះកន្លែងណាផ្សេងទេអញ្ចឹងប៉ុន្តែថាតាមការនិយាយដូចជាញោមស្រីខ្ញុំកណាត់ថ្មអីក៏ធ្លាប់និយាយតតពីចាស់មកក៏ថាំងព្រលឹងខ្ញុំដើរទៅនេះទៅនោះអីចឹងហ្នឹងតាមទម្លាប់និយាយប៉ុន្តែពិតវាអត់ដែលចេញពីខ្លួនឯងទៅណាទេវានៅតែក្នុងខ្លួនយើងហ្នឹងវាកើតតែហ្នឹងវាកើតតែហ្នឹងវាអត់មានទៅណាទេទូទីអាស្រ័យវានៅហ្នឹងបើអត់មានទីអាស្រ័យអត់កើតទេដូចចិត្តនឹងដូចជាអណ្ដាតបតិបអណ្ដាតភ្លើងដូចណាតភ្លើងគ្រប់ចិត្តទាំងអស់អាចិត្តយសពក៏ដែរអាចិត្តស្អីក៏ដែរដូចជាអណ្ដាតបតិបរីឯវត្ថុជាទីអាស្រ័យហៅថាវត្ថុនិស្សយបច្ច័យដែលជានិស្សយបច្ច័យដូចប្រឆេះយើងគិតចាណាមើលអណ្ដាតភ្លើងมันអាចឆេះតេលតោលនៅខាងណាបានទេទោះបីវាខ្លើយជាអណ្ដាតឈើងភ្លើងធំយ៉ាងម៉េចក៏ដោយវាត្រូវតែអាស្រ័យនឹងប្រឆេះអាស្រ័យនឹងអោអាស្រ័យនឹងអវ័យដែលយើងដុតនឹងដូចជាភ្លើងអំពូលអីក៏ដោយគេវាត្រូវអាស្រ័យនឹងរេស៊ីស្តង់របស់វាអញ្ចឹងដែរដាច់តានឹងប៉ាត់អោភ្លើងចិត្តដូចគ្នាអញ្ចឹងมันអាចហោះចេញពីរាងកាយបានទេអត់ទេកើតណារលត់ទៅនឹងកើតណាប្រលត់ទៅនឹងអីស្អីដែលវាអត់មានប្រឆេះបានតែផ្លេនផ្លេទេដូចផ្លេកបន្ទោអញ្ចឹងក៏មិនមែនបានន័យថាมันមានបច្ច័យទេវាមានអ៊ូស្មានវាមានខ្យល់វាមានអុកស៊ីហ្សែនអីប៉ះគ្នាទៅវាចេញទៅប៉ុន្តែវាអត់ប្រឆេះវាមាននៅណាវាអត់នៅទេវាអត់នៅតទៅទៀតទេវាអត់ឆេះតទៅទៀតទេពួកវាធម្មពលវាប៉ះតែមកផាំងទៅក៏វាអស់ទៅតែបើវាមានប្រឆេះអាធម្មពលជាបញ្ជូនតទៅទៀតវាឆេះតទៀតបាទនិយាយវែងបន្តិចហើយសំដួលនឹងតែសួរថាវាមានញៀនអីទេចេញពីកាយទៅក្នុងកាយយសោបអត់ទេវាគ្រាន់តែបង្កើតនិមិត្តឲ្យវាសុបិនឃើញចឹងទៅជូនក៏បន្តជួនក៏អត់ដែរហ្នឹងវាការសម្មើសម័យនៃចិត្តហើយដល់ពេលព្រះអរហន្តលោកអស់
អស់យសោបហើយព្រោះអស់អុទ្ធចៈការរវើរវាយហ្នឹងលែងមានមកប៉ុណ្្នឹងចុះសំណួរហ្នឹងរៀងវែងបន្តិចប៉ុន្តែដើម្បីឲ្យយល់សំណួរហ្នឹងល្អណាបើសិនជាយើងអាចយល់ពីមេរៀនជីវិតពីរាងកាយយើងហ្នឹងពីសម្ព័ន្ធភាពនៃការកើតឡើងចិត្តចិត្តសឹករាល់ថ្ងៃប្រចាំជីវិតហ្នឹងយើងនឹងអាចបង្កើតនៅធម្មបដិបត្តិក្នុងជីវិតប្រចាំថ្ងៃបានដោយខ្លួនឯងស្រួលដូចចាស់ថារោធោឲ្យរោនឹងកាយរបាយឲ្យបាត់ឆ្នាំងហ្នឹងគឺថាវាអត់ចាំបាច់ទៅរោនៅឯណាអត់ធោនៅក្នុងនឹងហ្នឹងអឺសំណួរទី2 Subhome BMC សួរថាការទុកឱកាសឲ្យគេកែខ្លួនច្រើនលើកច្រើនសារហើយគេមិនកែយើងក៏បញ្ចប់ទំនាក់ទំនងលែងចង់សេពគប់ជាមួយតើមានបាបដែរឬទេអឺវាមានបាបអីទល់តែយើងនឹងមានចេតនាចង់ធ្វើបាបគេតបងគេមើលអត់អញទៅអាចឲ្យងាប់ទៅអាចចេតនាអញ្ចឹងអាណាអក្រក់ប៉ុន្តែបើយើងឃើញថាមនុស្សនឹងកែមិនបានសែបគប់ទៅវានាំទៅចង្រៃដល់យើងទៅទៀតយើងវាបងទៅដូចយើងឃើញថ្នាំពឹសហើយយើងឈប់នៅចិត្តយើងឈប់ភ្លក់យើងឈប់ពិសាតទៅទៀតអញ្ចឹងយើងមានទៅអាក្រក់អីនឹងវាបងអញ្ចឹងសំបីនៅក្នុងមង្គលសោតហ្នឹងក៏ព្រះអង្គសម្ដែងថាអសេវនាជាពាលានយ៉ាងការមិនសែតគប់នឹងបុគ្គលពាលជាមង្គលដ៏ឧត្តមទៅទៀតណាការដែលយើងមិនសែតគប់មនុស្សអាក្រក់ហ្នឹងគឺថាជាមង្គលដ៏ឧត្តមទៅទៀតបណ្ឌិតាណញ្ញចសេវនាការសែតគប់បណ្ឌិតទាំងឡាយក៏ជាមង្គលដ៏ឧត្តមប៉ុន្តែអាស្រ័យនៅលើចេតនារបស់យើងទៅពេលដែលយើងឈប់នៅចិត្តឈប់នៅក្បែរហ្នឹងទៅយើងមានចេតនាទេចេតនាទៅជាមើលអត់ពីអញទៅហ្អែងលះហាមទៅហ្មងហ្នឹងគឺมันមានចេតនាទៅក៏ធ្វើអកអីឲ្យគេគ្រោះថ្នាក់អីចឹងទេអត់ទេមានបាបអីយើងខឹងថាយើងតាមពិតយើងចង់សង្គ្រោះប៉ុន្តែយើងវាអត់មានសមត្ថភាពអីទៅសង្គ្រោះនៅនឹងបានអញ្ចឹងវាមានតែកុំតាក់ទួងទៀតពីព្រោះតាក់ទួងទៀតទៅធម្មតាទេអំពើអាក្រក់របស់គាត់នឹងម្ដងអីពីរដងអីយូរយូរវាជះឥទ្ធិពលដល់យើងយើងជាថាអីអីនៅមួយគាត់ជាឥទ្ធិពលអាក្រក់នឹងមកដល់យើងទៀតហ្នឹងបើយើងវាបងបុគ្គលអាក្រក់បុគ្គលមិនល្អដោយឃើញអំពើអាក្រក់មិនគួរឲ្យសែបគប់អត់អីទេជាការគេចពីផ្លូវខុសមកផ្លូវត្រូវតាឧទាហរណ៍ថាយើងដឹងថានឹងលងភក់ហើយនៅស្ដាយវាគួរធ្លាប់ដើរចុះតាមនឹងយូរហើយទេអត់ទេអញ្ចឹងវាសំខាន់តែយើងមានអាភាពជាបាតនៅនឹងអត់ញាតិញោម
ខ្លះគាត់ថាធ្វើបុណ្យធ្វើបុណ្យគាត់កំងលោកឲ្យលោកធ្វើតាមគាត់តើលោកមិនធ្វើតាមគាត់ជាមួយអញឈប់ទៅជាមួយអស់ពីអញទៅមិនម៉េចទៀតលោកនឹងប្រកែកអីទៀតអាហ្នឹងគំនិតព្យាបាទទេមិនមែនមិនសែបគប់ទេណាគំនិតព្យាបាទជាមួយអត់ពីអញទៅឯងបានអីទៀតចៅអធិការក៏ដោយជាគ្រូគេក៏ដោយជាគណៈកម្មការវត្តក៏ដោយដល់ពេលឈប់ឈប់នៅខឹងជាមួយជាមួយអត់ពីអញឯងអញញ៉ៃអញញ៉ៃឲ្យងាប់ឲ្យអស់ហើយក៏ឈប់ទៅអាការងារនោះអញញ៉ៃញ៉ៃពេញក្នុងឯងអាហ្នឹងគំនិតព្យាបាទប៉ុន្តែបើឃើញថាបណ្ដៅវាមិនបានទេទៅទៅដូចពពុតព្រះអង្គទៅដែរតាកាលដែលពិខុពីក្រមនោះកោសំពីធម្មកថាហើយនឹងវិន័យធម៌ឆ្លោះគ្នាកូនសិស្ស500ម្នាក់ក៏ឆ្លោះគ្នាព្រះអង្គណែនាំ3ដងឯនៅតែមិនស្ដាប់ទេបងទៅទៅមិនទៅប្រឡាក់អីជាមួយព្រះអង្គទៅព្រៃនៅនៅមួយតម្រៃទៅនៅមួយអីមិនមែនព្រះអង្គខឹងមិនមែនព្រះអង្គអន់ចិត្តងោអីទេព្រោះថាអានិយាយគ្នាមិនបានទេនៅវាអត់ប្រយោជន៍ហ្នឹងអត់អីទេកុំឲ្យតែយើងមានគំនិតព្យាបាទបងដូចជាភេងនៃភឿននៃអានមិនទេ POENG ភេងស្រីណាក់សុថាតើមានទុក្រៀមសັບផ្សាយព្រះធម៌បានដែរឬទេតើចម្រើនដល់ព្រះពុទ្ធសាសនាដែរឬទេហើយដើម្បីមនុស្សបរោះមួយចំនួនគិតថាមានទុក្រៀមសັບផ្សាយព្រះធម៌ធ្វើឲ្យប៉ះពាល់អាប់អោនដល់សាសនាករណាថ្វាយបង្គំលាវាអត់មានប៉ះពាល់អីទេត្រឹមតែពាក្យតែផ្សាយអញ្ចឹងយើងត្រូវយល់ពាក្យថាផ្សាយហ្នឹងផ្សាយមិនម៉េចផ្សាយធូរឬក៏ផ្សាយខ្លួនឯងអញ្ចឹងអានឹងចែកឲ្យច្បាស់កន្លែងហ្នឹងពាក្យតែផ្សាយហ្នឹងតើផ្សាយធូរឬផ្សាយខ្លួនឯងផ្សាយធូរឬក៏ផ្សាយយីហោខ្លួនឯងបើពិតថាជាផ្សាយធូរវិញតើណាក៏ធ្វើបានដែរណាក៏ដោះឲ្យតែយល់ជ្រួតជ្រាបហើយប្រពន្ធប្រតិបត្តិដោយខ្លួនឯងល្អយល់ថាធួនឹងពិតជាមានតម្លៃសម្រាប់ជីវិតមែនចង់ចែកអំលែកឲ្យអ្នកដទៃដឹងផងណាក៏អាចធ្វើបានកូនក្មេងអាទៅហើយទៅព្រាយក៏ដោយបីសាច់ក៏ដោយទៅបីសាច់នឹងស្ដាប់ធួយល់យកទៅសំដែងប្រាប់គ្នាទៀតបានទៀតណាឲ្យតែដោយបំណងល្អតែដំណងល្អឬផ្សាយមានតែចែករំលែកចែករំលែកនៅការយល់ដឹងធម្មទានគឺឲ្យចំណេះដឹងការយល់ដឹងក្នុងជីវិតហ្នឹងហើយបើនិយាយពីមិនគួរវិញតើណាក៏មិនគួរដែរបើថាយល់ធัวហ្នឹងទៅរស់ស៊ីទេយល់ធัวហ្នឹងទៅជាអាជីពទេយល់ធัวហ្នឹងដើម្បីក្រាន់តែមុខលបដើម្បីតែខ្លួនឯងហ្នឹងវាក្រាន់បើទេអាហ្នឹងតើណាក៏មិនគួរដែរលោកក៏ដែរប្រសងក៏ដែរតើណាក៏ដែរក៏មិនគួរដែរមិនគួរមិនគួរទាំងអស់តែគ្នានឹងតែមកឲ្យតែមានបំណងអាក្រក់គេចំណេញពីធัวនឹងតែបើថាមានបំណងល្អហើយអ្នកណាក៏ដោយឲ្យតែចេះពិតឲ្យតែយល់ដឹងពិតឲ្យតែឃើញថាធัวនឹងល្អពិត
ឃើញថាអ្នកដតីនឹងសិតទៅជួគួគួជួយសង្គ្រោះចង់ឲ្យគេយល់ចង់ឲ្យគេប្រតិបត្តិចង់ឲ្យគេបានសេចក្តីសុខពិតមានបំណងល្អចឹងអ្នកណាក៏អាចដែរអត់មានរើសស្រីរើសប្រុសធម្មកថឹកនឹងមានស្រីមានប្រុសជាធម្មតាចឹងដូចក្រាកាលនាងបាសិកាកាលីម្ដាយបោះសោណាប្រសូតបុត្រកាលហ្នឹងក្នុងរឿងយើងមើលមិនឃើញបានកាន់ថាចង់បញ្ជាក់ថាសូម្បីតយៈសូម្បីតបិសាចក៏អាចនិយាយធัวប្រាប់គេបានដែរណាពេលហ្នឹងនាងកំពុងតែឈឺសម្រាលបុត្រកំពុងតែឈឺប៉ុន្តែកាលនោះសាតាគរិយៈហេមតៈយៈហ្នឹងមិត្តភក្តិនឹងគ្នាហើយក៏គិតថាទៅដើរលេងបាត់មិត្តភក្តិក៏ដើរស្វែងរកមិត្តភក្តិថាទៅលេងនៅព្រៃហេមពាន្តហើយហោះមកនៅលើដបូលផ្ទះហ្នឹងជួបគ្នាហ្នឹងក៏ប្រាប់គ្នាថាខ្ញុំទៅតែបានស្ដាប់ធัวពុទ្ធនៅឥសិបតនៈមិគតិយវ័នកាលនោះព្រះអង្គសម្ដែងធម្មចក្រកបវត្តនៈសូត្រហើយអីនោះក៏សួរថាហេមិនតាន់ទៅសួរថាហើយព្រះអង្គសម្ដែងរឿងអីគេថាត្រាស់ដឹងក៏សម្ដែងធម្មចក្រនោះហ្នឹងទុក្ខសច្ចៈវិរិយសច្ចៈនោះសម្ពុទ្ធិយសច្ចៈឯងសម្ដែងជាប់នាងនោះអាឡ័យឈឺប្រសូតបុត្រនោះគឺអាឡ័យតែផ្ទៀងរឿងយៈសន្តានាគ្នានោះសូតបុត្រភ្លុចមកសម្រេចសោតាបាត់ស្ដាប់យៈសម្ដែងធម៌តាមពុទ្ធិយនឹងបានតាំងចិត្តសម្ដែងផងនិយាយប្រាប់មិត្តភក្តិថាបានស្ដាប់អីខ្លះតែប៉ុណ្្នឹងឯងនឹងចង់បញ្ជាក់ថាខ្មោចក៏ដោយព្រាយក៏ដោយបិសាចក៏ដោយគឺថាចេះពិតហើយបដិបត្តិខ្លួនឯងដោយល្អហើយចង់និយាយប្រាប់គេនរណាក៏បានដែរតែក្រំថាអវ័យវាមានរបៀបតែប៉ុណ្ណោះទេវាមានរបៀបថងថាអ្នកដែលនៅចិត្តពុទ្ធគឺអ្នកបួសប្រសងនឹងឯងដែលថានៅចិត្តព្រះអង្គនោះហើយព្រះអង្គតែងតែបរៀនញឹកញាប់ជាងគេពីមើលមកកិច្ចវត្តសម្ដែងធัวព្រះពុទ្ធបរិស័ទនឹងបានតិចតែបើឲ្យអាវាតវិខសង្ឃវាច្រើនមានន័យថាសិស្សផ្ទាល់រៀនផ្ទាល់វាចេះដឹងច្រើនជាងគេមានឱកាសសិក្សាបដិបត្តិនឹងច្រើនជាងគេអញ្ចឹងបានជាព្រះអង្គតែងតែបញ្ជូនវិខនឹងទៅសម្ដែងធัวទៅបញ្ជូនកុហកមិនបើកុហកគេជាប់រស់ស៊ីគេជាប់ស្អីស្អីនឹងអ្នកដែលអត់ការងារនេះអ្នកនៅចិត្តព្រះអង្គនេះបានព្រះអង្គជូនទៅនោះប៉ុណ្្នឹងឯងទេនៅវិយ័តយើងលោកទាំងអស់គ្នាវិយ័តចេះធัวចាញ់ប្រសក់វិញហ្នឹងហងៃប្រដាំទេកណាគ្រប់អង្គរឿងខ្លួនយើងអត់រៀនដូចជាបរមត្តធัวឬក៏ផ្នែកវិបស្សនាក៏ដោយផ្នែកបរមត្តធัวក៏ដោយយើងមើលកុហកដូចជាដឹកនាំច្រើនជាងហ្នឹងណាផ្នែកអញ្ចឹងលោកដឹកនាំច្រើនរឿងកសាងវត្តសោះហើយហងៃកសាងចំណេះដឹងកសាងការយល់ដឹងនេះយើងដូចជាមិនសូវសោះផ្នែកប្រសងនេះអីអន់ឬខ្លួនឯងកុំបន្ទោសគេអាហ្នឹងយើងអន់ខ្លួនទៀតតើមាសទុកឯណាក៏គេជីករត់ដែរហើយតើវាមិនថ្លៃទេវាសម្រាមឬក៏ចកៃដូងសកៃដូងឬក៏សបកខ្នោអីទេទុកលើហឹងយូរក៏យកចោលអាហ្នឹងកុំបន្តវាមិនគេលែងត្រូវការអញមិនក៏គេលែងគ្រប់អញហើយទៅទៅវាអត់មិនត្រូវទេធ្វើខ្លួនយើងឲ្យមានតម្លៃអាត្មាដូចជាមិនភ័យសោះហើយគឺថាគឺយ៉ាងម៉េចហ្នឹងគេលែងគោរពលោកគេទេតែរឿងសម្ដែងធម៌មានទៅសម្ដែងឲ្យគេគោរពអត់ផងសម្ដែងគេយល់ហើយ
ើយបើគេយល់ហើយគេនៅធ្វើអញ្ចឹងទេអាហ្នឹងអញ្ចឹងទៅបើគេយល់ហើយហើយថ្ងៃគេនៅធ្វើអញ្ចឹងមកពីគេអត់យល់ហ្នឹងឯងឯថ្មមិនតាន់ឃើញតាណាថាយល់ហើយវាទៅជាប្រទេសប្រដាសនេះអ្នកដែលបានមកប្រាប់អំពីការដែលគាត់យល់ដឹងពីពធហ្នឹងហើយគាត់ទៅជាប្រទេសប្រដាសអញ្ចឹងមិនតាន់ឃើញទេអានិសំណួរបន្តមួយមើលតន្តើប្រពុតនិងព្រះបជាកពុតនិងប្រពុតធខោសាចាខុសគ្នាដោយម្ដេចអឺប្រពុតនិងព្រះបជាកពុតសំដៅដល់បុគ្គលដែលត្រាស់ដឹងធម៌ដោយមិនចាំបាច់ណាបញ្យលដោយមិនចាំបាច់ណាត្រាស់ដឹងមុនមានន័យថាក្នុងពិភពលោកហ្នឹងមួយចំនួនហ្នឹងវាអត់មានណាឃើញសច្ចៈធម៌ហ្នឹងមុនទេមានបានន័យថាមិនធ្លាប់មានទេប៉ុន្តែវាធ្លាប់មានអ្នកមុនបរិណពានអស់ទៅហើយវាល្ងឹតឆឹងរហូតចឹងទៅណាវាអត់មានពីណាឃើញសច្ចៈធម៌ចឹងទេមានបុគ្គលម្នាក់ព្យាយាមដើម្បីឲ្យបានឃើញនូវសច្ចៈធម៌ហ្នឹងដោយខ្លួនឯងដោយមិនមានអ្នកណាពន្យល់នឹងហៅថាព្រះពុទ្ធឬព្រះបជាកពុទ្ធប៉ុន្តែគ្រាន់ថាព្រះពុទ្ធត្រាស់ដឹងម្ដងបានតែម្អងទេហើយព្រះអង្គមានសពញ្ញត្តិញាណមានទស្សបលញ្ញាណក្នុងការបង្កើតជាមេរៀនជារបៀបរៀនតែព្រះបជាកពុទ្ធបង្កើតមេរៀនអត់កើតទេត្រាស់ដឹងតែឯងចឹងទៅលោកឧទាហរណ៍ដូចមនុស្សគោយល់សពមនុស្សគោយល់សពឬក៏មនុស្សគោទៅដើរលេងឃើញនេះឃើញនោះអីចឹងមកវិញ្ញាណកើតអីចឹងបង្កើតមេរៀនអត់កើតព្រោះធម៌មានឈ្មោះហើយណាធម៌ដែលសំដែងរាល់ថ្ងៃហ្នឹងមានឈ្មោះឯណាប្រពន្ធមិនតន់ត្រាស់មានពីណាចេះហៅថានេះតោសៈនេះលោភៈនេះអិសាមច្ឆរិយៈអានេះសម្បយុត្តអានេះបច្ច័យជាមួយនឹងអានេះអត់មានទេធម៌ទាំងអស់វាមានតែវត្ថុធាតុដើមហ្នឹងប៉ុន្តែវាអត់មានឈ្មោះអញ្ចឹងប្រពន្ធព្រះអង្គមានញាណគ្រប់គ្រាន់ដើម្បីយកធម៌ហ្នឹងមកដាក់ឈ្មោះអ្វីដែលព្រះអង្គត្រាស់ដឹងមកដាក់ឈ្មោះបង្កើតជាមេរៀនសម្រាប់រៀនបជាកពុទ្ធអត់អាចធ្វើបានទេប្រែថាត្រាស់ដឹងតែឯងតែឯងចឹងទៅហើយឃើញដូចទៅប្រពុតចឹងដែរប៉ិនឲ្យយកមកបង្កើតមេរៀនអត់បានហើយព្រះបជាកពុទ្ធអាចត្រាស់ដឹងម្ដង500អង្គម្ដង1000អង្គអីចឹងក៏មានដែរច្រើនតែមិនអាចចែកម្លេះគ្នាកើតថាត្រូវទៅបរៀនគេមិនខ្លួននឹងវាជ្រៅអរិយសច្ចៈធម៌ហ្នឹងបើអត់មានប្រពុតបរៀនដំបូងមកទេអាត្មាក៏ដូចក៏មិនដឹងទៅនិយាយថាមិនអ្នកណាក៏ដូចអ្នកប្រាជ្ញតតមកព្រះសារីបុត្រមុខកលាននេះក៏មិនដឹងទៅសំដែងសច្ចៈធម៌មិនទេបើអត់ដាក់ពីប្រពុតមកទេពូធោអត់ឈ្មោះឯងហៅថាឈ្មោះហ្នឹងក៏ជាបញ្ញត្តិដែរអានេះលោភៈអានេះតោសៈហ្នឹងមានលោភៈតោសៈឯប្រកបពិតមែនវាមានតែធម្មធាតុដើមមិនព្រះអង្គដាក់ឈ្មោះហើយពយល់អត្តសេចក្តីមួយមួយឲ្យយើងសម្គាល់ទៅអានេះហៅនេះអានេះហៅនេះវាកើតស្អីពូបច្ច័យទៅកំចាត់ដោយធោអីចឹងទៅមួយទៀតវណ្ណៈវណ្ណីខ្ញុំកណែថ្វាយបង្គំនំចាស់គ្រូខ្ញុំកណែសូសួរសំណួរមានបងស្រីម្នាក់គាត់ថាមិនគាត់ឲ្យទៅចូលព្រះវិហារឃើញព្រះពុទ្ធរូបហ្នឹងឃើញ
ើញព្រះមជ្ឈត20តើគាត់មានកម្មអីបានទីចេះតែឃើញព្រះអង្គ20កម្មអីគឺកម្ម20ហ្នឹងតើបងកម្មខ្លាចហ្នឹងគាត់ជាប់ជាប់ពាក់ខ្លួនឯងខ្លាំងពេករឿងខ្លាចហ្នឹងគឺមានមកពីអីទេហេតុផ្ទាល់របស់វាគឺអាការជាប់ជាប់ពាក់ខ្លាំងនឹងស្អីមួយស្រឡាញ់ស្អីមួយបច្ច័យគៀរបស់វាគឺលោភៈដែលនាំឲ្យកើតការភ័យខ្លាចហ្នឹងមនុស្សអស់តណ្ហាអស់ការភ័យខ្លាចដល់ហើយទៅសំបីតែគម្រាមដល់ជីវិតបើខាងថាគាត់វាជាប់រឿងអីមួយខ្លាចវាចង្រៃអញ្ចេះខ្លាចវាចង្រៃអញ្ចោះចង្រៃវាមិននឹងព្រះឯងចង្រៃក្នុងខ្លួនយើងណាដែលយើងជឿថាខ្លាចវានាំឲ្យវាចង្រៃអញ្ចេះចង្រៃអញ្ចោះគឺតោសកើតឡើងពេលហ្នឹងមកពីជាប់នឹងខ្លួនឯងខ្លាំងទៅនឹងខ្លាចខ្លួនឯងវាគួរថ្នាក់អញ្ចេះអញ្ចោះវាកើតទៅជាការភ័យគ្នាហ្នឹងហើយហើយបើថាឃើញចេះតែភ័យទៅញឹកញឹកទៅវាស្មទៅយូរលែងញឹកលែងខ្លាចអាត្មាពីមុនអញ្ចឹងដែរម្នាក់ឯងអធិជនចូលព្រះហ្នឹងឃើញពពុទ្ធធំធំពេកអធិជនចូលតែមានមកពីពុទ្ធទេមកដល់ពីខ្លួនយើងប៉ុន្តែវាស្មយូរយូរមើលព្រាបមកជូងព្រះមានតែខ្លាចអីវាព្រាបយូរយូរអាចដាក់ព្រះទៀតមកពីចិត្តយើងទាំងអស់ក៏និយាយថាពីកម្មពីនៃវិណាមកគឺការធ្វើទុកក្នុងចិត្តរបស់យើងហ្នឹងឯងស្គាល់ចិត្តយើងឲ្យច្បាស់ទៅតាមដានចិត្តឲ្យច្បាស់ទៅលែងភ័យលែងខ្លាចអីខ្មោចព្រាយវិសាចអីក៏ដោយឈ្មោះនេះឈ្មោះអាហារាឡាវ Love 38.10 អូនេះម៉ោងអីយ៉ាង copy មកដល់ខ្ញុំណាមានចំណល់មួយខ្ញុំណាគោរពខ្ញុំកូនណាគោរពស្មោះត្រង់ចំពោះមនុស្សជំនាញខ្លួនប៉ុន្តែបានមកវិញគឺភាពបោកប្រាស់និងមិនស្មោះត្រង់តើករណាគួរធ្វើចិត្តបែបណាកុំឲ្យឈឺចាប់កុំឲ្យឈឺចាប់នឹងអាកន្លងមកហើយឬក៏តទៅមុខទៀតឧទាហរណ៍ថាឥឡូវគេបោកហើយហើយធ្វើម៉េចកុំឲ្យវាឈឺចាប់តទៅទៀតឬក៏ថាបើគេបោកទៀតកុំឲ្យឈឺចាប់ទៀតសួរនឹងវាមិនតាន់បានពីបើបានសួរផ្ទាល់នឹងមិនឆ្លើយបើវាកន្លងមកហើយអាហ្នឹងវាគ្មានអីទៅលុបបាត់ទេអាហ្នឹងវាហើយហើយឈឺក៏វាហើយមិនឈឺក៏វាហើយប៉ិនបើទៅមុខទីយើងមានវិធានការខ្លះក្នុងការជួយអ្នកដទៃតើយើងត្រូវតាំងចិត្តមិនតាមពិតយើងត្រូវតាំងចិត្តតាំងពីជួយគេម្លេះតើយើងជួយដើម្បីអីរឿងចេះតែឈឺចាប់ហ្នឹងមកអំពីជាងការវាចេះតែសង្ឃឹមផលជួយគេទៅកែលោគេដឹងមកវិញអីចឹងទៅបើមិនដឹងក៏កុំធ្វើបាបអញវិញអីប៉ុណ្្នឹងតែអាហ្នឹងក៏នៅតែចង់បានដែរទី1ចង់ឲ្យគេដឹងទី2មិនចង់ទេអញចង់បានណាប៉ុន្តែកុំធ្វើតែបាបអញវិញទៅបានណាអាហ្នឹងក៏នៅតែចង់ដែរមកវាចង់ដល់ទាំងអស់បើយើងកុំចង់បានដល់ទាំងអស់ហ្នឹងមានការទុកអីគេដឹងក៏ហើយមិនដឹងក៏ហើយទីមួយឲ្យកំគេធ្វើបាបក៏មិនពាក់ព័ន្ធឯរឿងយើងជួយជួយផ្សេងឲ្យគេធ្វើបាបផ្សេងវាមិនមែនទាល់តែថាមនុស្សដែលយើងជួយមកធ្វើបាបយើងបានយើងឈឺចាប់មនុស្សអត់ជួយមកធ្វើបាបយើងយើងអត់ឈឺចាប់ណាធៀបពិតណាមនុស្សយើងជួយក៏ដោយមនុស្សយើងអត់ជួយក៏ដោយវាស្មើតែគ្នាមនុស្សយើងជួយមកវាយយើងម្ដាយហើយមនុស្សយើងអត់ជួយមកវាយយើងម្ដាយឈឺដូចគ្នាដែរប៉ុន្តែយើងបោកឲ្យវាកាន់តែឈឺបើមនុស្សម្ដាយ
ម្ដែលជួយយើងដែលជួយមកធ្វើបាបយើងឈឺដែរប៉ុន្តែវាអត់បោកថែមអំលើកណាអូនម្អែអញខំជួយវាអញខំស្អីអានឹងបោកបោកថែមនាំវាឈឺថែមហ្នឹងឯងដែលព្រះអង្គថាពធជនយើងនឹងឈឺរបៀបដូចព្រួយមានពឹសអញ្ចឹងព្រួយមានពឹសអាមុតចំសាច់ហ្នឹងវាឈឺដល់ពឹសវាជ្រាបទៀតដូចអ្នកធ្វើបាបដូចអាត្មាថាអញ្ចឹងមួយមនុស្សអ្នកដតីមកវាយយើងមិនដែរទំនួនដៃនឹងនាំឲ្យយើងឈឺធាតពិតប៉ិនគ្នាទេបើមនុស្សមួយទៀតយើងធ្លាប់ជួយយើងធ្លាប់ឧបត្ថម្ភវាមកវាយយើងដែរណាអាឈឺមួយដៃហ្នឹងឈឺណាអាឈឺចិត្តមួយទៀតអញខំជួយវាគ្នាបោកថែមហ្នឹងរឿងយើងបោកទេឃើញទេដោយអត្តសន្សំសន្សំនៅការឈឺចាប់ហ្នឹងយកមកដាក់ខ្លួនយើងធាតពិតមួយដៃនៃអ្នកដែលយើងធ្លាប់ជួយឬក៏អ្នកបោកប្រាស់យើងចុះបោកប្រាស់យើងហ្នឹងអ្នកដែលយើងធ្លាប់ជួយឬក៏អ្នកមិនធ្លាប់ជួយបើបោក10000វាអស់10000ដូចគ្នាហ្នឹងពេលគាត់ថាយើងវាឈឺចំពោះអាអ្នកដែលយើងធ្លាប់ជួយហ្នឹងខ្លាំងជាងវាសារអីស្ដាយអាការជួយវាមិនបានផលល្អសោះឃើញទេណែវាបានមកវិញតែផលអាក្រក់ហ្នឹងតាមពិតវាមិនមែនជាផលនៃការជួយទេរឿងជួយវានៅតែល្អអញ្ចឹងរឿងគេបោកហ្នឹងវារឿងចិត្តអាក្រក់របស់គេហ្នឹងវាមានជាផលនៃការជួយណាអត់ទេដាច់ពីគ្នាស្រឡះហ្មងប៉ិនយើងជាតបោកជាតបោករឿងយើងរឿងយើងនឹងយើងបោកផ្សំចូលគ្នាទៅអញ្ចឹងត្រូវធ្វើយ៉ាងម៉េចកុំឲ្យឈឺចាប់នោះមិនបាច់ធ្វើទេវាមកឈឺវាឈឺប៉ុន្តែ try to understand ជាយឹមយល់វិញជាយឹមយល់វិញណាជាយឹមយល់ថាមនុស្សអញ្ចឹងអញ្ចឹងឯងជីវិតគឺអញ្ចឹងឯងប៉ិនកាន់ថាដើម្បីកុំឲ្យគេបោកប្រាស់ច្រើនយើងស្គាល់មនុស្សឲ្យបានច្រើនជាមុនទៅហើយការធ្វើដល់នរណាក៏ដោយឈប់សង្ឃឹមផលរាល់ការជួយដែលមិនសង្ឃឹមផលមិនងាយកើតទុកទេព្រោះយើងអត់មានទៅចង់បានអីពីនរណាផងឧទាហរណ៍រឿងជួយដោយសង្ឃឹមហើយនឹងជួយមិនសង្ឃឹមវាខុសគ្នាមិនឧទាហរណ៍បាយមនុស្សអាត្មាប្រៀបធៀបនឹងសត្វវិញយើងចាំជ្រូកយើងឲ្យបាយវាហងៃខែក្តៅខ្លាចវាក្តៅអីចាំមែនអឺប៉ុន្តែពេលវាឈឺវាងាប់ទៅយើងកាត់ទុកជាងកាត់អ្នកខ្លះយំទៅទៀតថ្ងៃមុនគេឃើញក្មេងម្នាក់នឹងយំកាត់ទុករឿងឆ្កែងាប់នឹងមកពីស្រឡាញ់ដែរមិនចង់បានអីក៏មកពីស្រឡាញ់នឹងឯងវាមិនមកពីឆ្កែងាប់ទេអាស្អីក៏វាកើតម្នាក់ងាប់ដែរសត្វលោកវាកើតម្នាក់ងាប់តែមិនគេយើងទៅនិយមថាយើងមកពីស្រឡាញ់យើងស្ដាយហ្នឹងនិយមហ្នឹងហើយដល់ពេលយើងដើរលេងនៅមុខវាំងយើងឲ្យចំណៃព្រៀបស៊ីអីចឹងណាយើងឲ្យចំណៃព្រៀបស៊ីឬក៏យើងបោះអីឲ្យត្រីស៊ីលេងហ្នឹងទៅណែក្រោយវាងាប់យើងមានយំណាយើងអត់ត្រូវការយើងអត់ត្រូវការថាយល់វាទលក់អីប្រាប់អត់អញ្ចឹងអ្វីដែលនាំឲ្យយើងស្ដាយក្រោយហ្នឹងមកពីយើងបង្កប់ថាយើងចង់បានអីបើមិនចង់បាននេះក៏ចង់បាននោះដែរអញ្ចឹងមិនញាតយំបញ្យល់មិនគាត់ងាយយល់គាត់ថាកណាគ្មានចង់បានអីឯងមិនចង់ឲ្យវាតបស្នងគាត់ថាចង់កុំឲ្យវាមកបែកខំវិញបានតែអាហ្នឹងក៏ចង់ដែរចង់កុំឲ្យគេមកធ្វើអញ្ចឹងហ្នឹងចង់នោះតែចង់ដែរនៅចង់ដែរដូចអ្នកណាសួរអាត្មានេះស្អីឈ្មោះ
ធេរាសេធេរាសេអញ្ចឹងណាគាត់សួរថាកណាសួរដូចគុណថាតាមស្ដាប់ដូចគុណមើលទៅដូចគុណដូចជាមិនចេះខឹងមែនទេអាត្មានៅថាអាត្មាមិនដាចេះខឹងណាកណាចង់បានវិធីសាស្ត្រខ្លះព្រោះកណាក៏ធ្លាប់ដឹងថាមានគេជេរដូចគុណដែរតើដូចគុណតាំងចិត្តរបៀបម៉េចចំពោះបុគ្គលដែលជេរផ្ទាល់ចំពោះដូចគុណតើអាត្មាមិនបានតាំងចិត្តអីផងអត់បានតាំងចិត្តអីទេក្រោយយើងព្យាយាមយល់ជាយាមយល់វិញមនុស្សយើងកើតមកបើគេមិនជេរសោះបើគេមិននិយាយសោះចម្លែកវាចម្លែកឧទាហរណ៍ទៅយើងដើរកាត់ភូមិចាប់ស្ងាត់ឈឹងអត់មានឆ្កែព្រោះអីមួយយើងមិនចម្លែកភូមិនោះដូចភូមិខ្មោចបើថាដើរទៅមានឆ្កែព្រោះអើភូមិមនុស្សកើតមកភូមិមនុស្សអញ្ចឹងវាជួបរឿងសរសើររឿងជេររឿងអីសាមញ្ញធម្មតាអញ្ចឹងប៉ុន្តែសំខាន់យើងមើលផ្លូវយើងយូរយូរទៅជេរនោះមិនសុទ្ធតែអាក្រក់អីទាំងអស់នេះគឺថាគេជេរត្រូវគឺការយើងភ្លេចខ្លួនគេជេរត្រូវមើលតាណាកែតាហ្នឹងទៅមានស្អីបើជេរមិនត្រូវទេអាហ្នឹងយើងចាត់ទុកថាដូចជាតន្ត្រីកំដរយើងដើរទៅចុះមិនទៅឲ្យខ្លាចខ្មោចអញ្ចឹងគឺមានអីវាចាប់អារម្មណ៍អីពីនឹងព្រះអង្គឲ្យចាប់អារម្មណ៍មានព្រះអង្គថាយើងគិតខ្លួនឯងយើងគិតថាតែផ្លូវយើងដើរហ្នឹងវាត្រូវអត់បើយើងគិតថាផ្លូវយើងដើរត្រូវហើយវាវាអត់មានន័យអីទៀតផងទៅគិតទៅអ្នកជេរអ្នកអីហ្នឹងអត់មកឆ្លើយចឹងថាថាអត់មានតាំងចិត្តទេឃើញអ្នកជេរអ្នកអីមកថាអត់មានតាំងចិត្តទេជួនកាលក៏ខ្នក់ចិត្តអីបន្តិចតួចចឹងក៏មានដែរមិនអត់សោះឯងបើគាត់ថាឲ្យទៅចាប់យកមកត្រេះរិះអញត្រូវបកវិញមិនខ្មិចអញត្រូវឈ្នះឯងវិញមិនដូចវាអត់ប្រយោជន៍ផងយើងកាន់តែគិតទៅរឿងការងារយើងធ្វើតទៅទៀតឧទាហរណ៍គេនិយាយមកវាប៉ះតតាយើងនិយាយវាមិនសមមែនណាយើងត្រូវកែកែធូរខ្លួនបែរហើយហើយយើងដឹងខុសហើយនៅគ្រប់ត្រួតខុសក្នុងទីហ្នឹងឯងវាធ្ងន់ធ្ងន់ណាវាទីថាចំកន្លែងណាយើងខុសមែនអើខុសមែនហើយអាហ្នឹងយើងដឹងអញ្ចឹងដែរណាមិនមែនថាយើងត្រូវសោះហើយគេថាខុសស្រាប់តែថាខុសតាមគេមិនមែនទេកន្លែងខ្លះគេដាក់មកវាភ្ញាក់ទៅអូខុសមែនតាខណៈខុសមែនតាយើងមើលយើងស្រាលខ្លួនប៉ុណ្ណាចុះយើងនិយាយខុសយើងធ្វើខុសហើយគេថាមកយើងកាន់តែការពារតំណឹងទៀតទៅវាធ្ងន់ប៉ុណ្ណារឿងស្រាលរឿងធ្ងន់គឺយើងចាប់ដោយខ្លួនឯងទេអត់មាននរណាមកដាក់បន្ទុកឲ្យយើងទេពាក្យអ្នកដតីកាន់តែខ្ចលហ្នឹងខ្ចលកម្លាំងវាចេញមកបានមកច្អាមមានស្អីហើយបើនិយាយមែនទេណាអ្នកជេរហ្នឹងអ្នកដែលគិតអាក្រក់ពីយើងអ្នកជេរឲ្យយើងលើហ្នឹងគ្រាន់បើជាងអ្នកខឹងងុំនៅក្នុងចិត្តដែលខឹងយើងចង់បន្ទោសយើងមិនឲ្យដឹងព្រោះមិនយ៉ាងហោចក៏យើងដឹងថាណាស្អប់យើងដែរនិយាយមែនទេណាដូចគេជេរយើងយ៉ាងហោចក៏យើងដឹងថាអូនេះចាត់ទុកថាអញជាសត្រូវយើងដឹងអញ្ចឹងដែរហើយដល់អ្នកខឹងយើងអត់និយាយអាហ្នឹង
គ្រោះថ្នាក់ជាមិនអត់ជេរទៀតយើងស្មានតែមិត្តដឹងអីសត្រូវសោះទៅគេជេរហើយគេចេញមុខជាសត្រូវបាត់ហើយយើងបានប្រយ័ត្នខ្លួនបាត់ហើយមានដូចឲ្យយើងបានប្រយ័ត្នខ្លួនមានអីសំភ័យពេកចាត់ទុកថាគេចំណាយជីវិតយើងអស់ពី3នាទីស្រែកជេរយើងពីវិមាត់ហ្នឹងដែរអស់ជីវិតណាជេរពី3ម៉ាត់ហ្នឹងអស់ជីវិតរបស់គេដែរមិនអស់លុយទេប៉ុន្តែអស់អាយុជីវិតគេក្នុង8នាទីហ្នឹងសម្រាប់ខ្វល់រឿងយើងគិតឲ្យវាទៅជាល្អល្អវិញទៅហើយវិញមកដល់ជីវិតយើងគិតថាអាក្រក់ហ្នឹងគឺយើងអាចបំបែកទៅជារឿងល្អវិញបានអត់មិននិយាយរឿងយកដាច់ខ្សែមកក្លបនិយាយក្នុងធម្មទេសនាប៉ុន្តែគិតថាជារឿងកំ plai ហ្នឹងប៉ុន្តែយើងអាចគេថាដូរស្ថានភាពដែលគិតថាអាក្រក់សោះហ្នឹងវាទៅជាល្អវិញបានណារឿងគេលេងល្ខោន លេងល្ខោនតាមធម្មតាយៈហ្នឹងតួយៈហ្នឹងគាត់ស្រាលហើយគេទាញអាខ្សែរត់ទៅហោះ ដល់ពេលឆ្នាំក្រោយមកយក្សឡើងគីឡូតួយក្សឡើងគីឡូដល់ពេលយក្សឡើងគីឡូទាញខ្សែទៅអាខ្សែវិចាស់មនុស្សវាកាន់តែធ្ងន់ខ្សែកាន់តែចាស់មានឯដាច់ធ្លាក់ទាំងគាត់ស្រែកផ្លត់មកថាអូយអូយនឹងអូយមកតាហឹងមកប៉ុន្តែគាត់គិតលឿនណាគិតថាបើសិនជាអញឈប់ទៅនឹងខូចរឿងល្ខោននឹងអស់អញ្ចឹងគេថា flexible គឺ reflect គំនិតគិតលឿនកែប្រែស្ថានភាពរឿងដែលអាក្រក់សោះឲ្យទៅជាល្អវិញបានគាត់ក្រោកឡើងអូហើយគាត់ធ្វើដៃអូថ្ងៃនេះមានរឿងហេតុអីមិនស្រួលទេដឹងបានជាមានអាកាសធាតុមិនល្អឡើងខ្មៅមានពពកចុះអាប់ទំនួងជាមានអ្នកបារមីណាមួយមករំខានអញហើយយ៉ាងតាមមើលអូមែនហើយមកពីឯងចេញមកវិញមិនបានថ្វាយបង្គំគ្រូដូច្នេះនឹងត្រឡប់ទៅថ្វាយបង្គំគ្រូស្ទើបសួរមើលថាតើវាមានហេតុការយ៉ាងដូចអីគឺរត់ចូលទៅក្នុងទ្រុងទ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 ុងអ្នកមើលគេស្ទះទៅយ៉ានេះលេងល្អមើលរបងធ្លាក់ប៉ាំងស្រែកអួយដូចឈឺមែនទេណាតើបើនឹងឈឺចង់ងាប់នោះរត់ទៅដល់ក្នុងបញ្ជាអាណាអូសមិនស្រួលធ្លាក់អញយើងអាចកែប្រែស្ថានភាពដែលថាអាក្រក់ហ្នឹងមកជាល្អបានហ្នឹងហើយដូចជាខ្យល់អញ្ចឹងណាខ្យល់យើងគិតថាมันល្អសម្រាប់អ្នកដើរដំណើរផ្លូវទឹកប៉ុន្តែក៏អាចល្អសម្រាប់អ្នកចេះប្រើកម្លាំងខ្យល់ប្រើក្តោងទៅបាច់ឆេះម៉ាស៊ីនអាត្មានៅស្រុកទឹកដឹងដាក់ទឹកក្តោងទៅកាច់តិចកោទៅបិឆិតបានអ្នកមិនសូវចេះហែលទឹកឃើញទឹកហូរខ្លាចប៉ុន្តែអ្នកហែលទឹកគេហូរតែទឹករៀងហូរប៉ុន្តែកុំឲ្យហូរគួចតបាញ់ខ្លាំងហូរដូចទឹកទន្លេទឹកអីហ្នឹងគេចូលចិត្តហែលតែទឹកហូរអញ្ចឹងអត់ហត់ទេពឹងកម្លាំងទឹកហ្នឹងហែលបិឆិតថាអាយមុខយើងទៅត្រង់អញ្ចឹងអត់ទេអត់អាចហៅទៅទឹកអញ្ចឹងបានទៅឆាត់ទៀតអាហ្នឹងបដែតខ្លួនទៅដល់ស្រួល
ទឹកនឹងបាក់ហែលវិញដូចមនុស្សដែលយើងឆាប់ដឹងមនុស្សលោឡាហ្នឹងឯងមនុស្សខឹងអីនិយាយខឹងអីនិយាយវាស្អប់យើងជេរយើងយើងដឹងក្នុងចិត្តគាត់មិនគិតពីយើងយើងដឹងតែមនុស្សអត់និយាយពីយើងឯងគុំគួនចាំបហាយើងអាហ្នឹងពិបាកហើយយ៉ាងទៀតមនុស្សមិនមែនអាក្រក់ត្រឹមតែមាត់អាក្រក់ទេក្នុងការសង្កេតពិនិត្យមនុស្សដូចជាព្រះពុទ្ធអ្នកចឹងមុននឹងថ្វាយបង្គំលាព្រះអង្គទៅនឹងព្រះអង្គសួរទីពុទ្ធអ្នកឮថាស្រុកអ្នកឯងហ្នឹងណាមនុស្សមាត់អាក្រក់ណាជាសាមណៈសំបីអ្នកបួសហ្នឹងក៏ជាបចោលដែរណាហើយអ្នកឯងទៅទេចឹងបើគេទៅដល់គេជេរចុះបានលោកថាបបិទ្ធព្រះអង្គហើយគេត្រឹមតាជេរហ្នឹងលោកថាគេត្រឹមតាជេរហ្នឹងមានតន់រឹសដុំថ្មដុំដីគប់ឯណាឃើញវិញនៅល្អដែរតានៅឲ្យយើងដើរបានស្រួលស្រឹងអីហ្នឹងវិញយើងចេះអត់ធ្មត់តន្តិចទៅមានអីគ្រោះថ្នាក់ត្រឹមតាជេរហ្នឹងតាជេរហ្នឹងមានតន់មានដុំថ្មដុំដីណាដូចថ្មអីត្រឹមតាជេរហ្នឹងមានតន់រឹសគប់ដុំថ្មដុំដីបាក់កិច្ចណាអត់ផងអញ្ចឹងឆ្លើយតបទៅថាអត់មានបានតាំងចិត្តអីទេអត់ទេគាត់ថាយើងយល់ហេតុការច្រើនទៅតែរឿងត្រូវធ្វើមានច្រើនណាគិតអីរឿងពាក្យសម្ដីមនុស្សបើយើងដូចនិយាយមិញបើថាចូលដើរកាត់ភូមិស្រាប់តែស្ងាត់ឈឹងអាហ្នឹងភ័យទៅភូមិហ្នឹងបែបមានបញ្ហាបើថាចូលទៅមានឆ្កែព្រោះខ្លះអាហ្នឹងអើមានមនុស្សដូចយើងធ្វើការងារអញ្ចឹងបើថាធ្វើស្ងាត់ឈឹងមានអណថាអីសោះអាហ្នឹងមានបញ្ហាតែបើថាទៅមានគេសរសើរខ្លះមានគេតេះដៀលខ្លះមានគេជេរខ្លះអាហ្នឹងការងារមនុស្សការងារមនុស្សអញ្ចឹងឯងតែបើថាមិនចង់ឲ្យគេជេរគេស្ដីខ្លះទេទៅទៅធ្វើការស្រុកខ្មោចស្ងាត់ឈឹងតែមកទៅមួយទៀតឈ្មោះមកថៃធុងណយមីធុងណយមីអឺខ្ញុំកណាសួររឿងថាកូនអឲ្យអឺកូនម៉ែមើលបែបយ៉ាងណាអូដូចថាយើងមានកូនយើងឲ្យម៉ែមើលឲ្យអានឹងវានៅលើចេតនារបស់យើងទេថ្មាចែកឲ្យដាច់ជាពីរណាវាមិនមែនថាម្ដាយយើងឬក៏ជាដូនយើងនឹងឲ្យតែមើលកូនយើងសិតតែបាបមិនមែនទេបាបវានៅក្នុងចេតនាឧទាហរណ៍ថាតាមពិតនឹងយើងក៏មើលខ្លួនឯងបានដែរប៉ុន្តែអះខ្ជិលម៉ែនៅនឹងឲ្យម៉ែមើលតែម្ងទៅអានឹងឲ្យប្រមាថឃើញទេប្រមាថអញ្ចឹងឲ្យបាបហើយបើតាមតែយើងមានលុយមានកាក់ហ្នឹងយើងក៏អាចបើស្រុកនេះយកទៅតាក់ឆាលខេឬក៏ថាមានអ្នកដតីមើលបានដែរប៉ុន្តែឲ្យម៉ែមើលទៅមិនអស់លុយអាហ្នឹងប្រមាថគាត់មិនឲ្យតម្លៃគាត់ប៉ុន្តែបើសិនក្នុងករណីខ្លះវាទាល់មុខទាល់ក្រោយធ្វើម៉េចក៏មិនបានទេម្ដាយគាត់អាណិតកូនគាត់មើលកូនឲ្យយើងអត់អីទេមានស្អីបាបរឿងចឹងអត់ផងហើយមកតាយហ្នឹងក៏មានទៅបាបអីមើលចៅហ្នឹងដែរព្រោះចៅហើយកូនគេឬក៏សត្វដតីហ្នឹងវាជាសត្វមួយដូចតែគ្នាតាព
ឧទាហរណ៍ថាបើម៉ែមើលចៅវាសិតតែបាបទាំងអស់ឧទាហរណ៍ចេះចុះម៉ែចាស់ហ្នឹងគាត់ទៅឃើញកូនគេពីណាមួយនៅកណ្ដោសម្រាមគាត់អាណិតពេកកូនទូចយកមកចិញ្ចឹមសួរថាប៉ុនអត់ហ្នឹងប៉ុនចិត្តប៉ុនចិត្តអាណិតចុះដូចគាត់ចិត្តអាណិតចៅចៅគាត់នៅឈ្មោះថាចៅហ្នឹងក្មេងទៅត្រូវការឋានៈធំដូចគ្នាហ្នឹងវាមានតែស្អីអ្នកខ្លះហ្នឹងវាជ្រុលតែហ្នឹងហូឬលោកទេសនាថាតែម៉ែមើលកូនអញបាបអញ្ចឹងអត់ឲ្យម៉ែមកចិត្តទេម៉ែទៅវត្តចុះម៉ែទៅវត្តចុះអាម៉ែនឹកចៅយកងាប់ហ៎គេមកឲ្យឯងមើលខ្លាចបាបគេនោះអានឹងជ្រុលហើយជ្រុលហើយបាបទៅទៀងទាត់មើលនឹងចិត្តរបស់យើងមើលពីណាมันសំខាន់សំខាន់រឿងចិត្តនោះម៉ោងជា11ហើយនៅនេះអមមានសំណួរក្នុងនេះលោតមកមើលតន់មួយពីរវិញ្ញាតទេរូបឯងវិញ្ញាតទេរូបវិញ្ញាតគឺការកម្រើកចេញជាពាក្យសម្ដីឬក៏កាយវិការណាដូចជាមានវិច័យវិញ្ញាតហើយនឹងកាយវិញ្ញាតវិច័យវិញ្ញាតនេះដូចកំពុងតែចេញទៅណាវិញ្ញាតឲ្យដឹងសេចក្តីថានិយាយថាចេះថាចោះសំឡេងហ្នឹងហៅថាវិច័យវិញ្ញាតប៉ុន្តែបើសំឡេងស្អីខាងក្រៅសំឡេងស្គរសំឡេងភ្លៀងកូឡន់អីមិនហៅថាវិញ្ញាតតេទេមិនហៅថាវិច័យវិញ្ញាតទេពីព្រោះវាអត់មានចិត្តជាសមុដ្ឋានវិញ្ញាតទេរូបហ្នឹងគឺរូបដែលមានចិត្តជាសមុដ្ឋានបើសំឡេងណាដែលវាមិនចេញមកពីចិត្តជាសមុដ្ឋានទេមិនហៅថាវិញ្ញាតទេរូបទេអញ្ចឹងវិញ្ញាតទេរូបនោះមានពីរប្រភេទវគ្គជ័យវិញ្ញាតទេរូបគឺពាក្យសម្ដីដែលនិយាយដោយមានចិត្តអត់ចិត្តនិយាយមិនម៉េចទៅដល់កាយវិញ្ញាតលើកទៅមុខទៅក្រោយឲ្យសញ្ញាញាក់ចាំបួចមាត់ដាក់គ្នាអីចុះឡើងនោះធ្វើកិច្ចការងារអីនោះអានឹងហៅថាកាយវិញ្ញាតមានចិត្តជាសមុដ្ឋានបើថារូបតុក្កតាវាក៏ក្រើកព្រោះថ្មព្រោះអីវារត់ត្នេះត្នោះអារូបដែរប៉ុន្តែវាកម្រើកព្រោះរឿងអីផ្សេងអត់ចិត្តមិនហៅថាវិញ្ញាតិរូបទេប៉ុណ្ណឹងបើមិនយល់សួរទៀតបោះអឺបើហើយសំណួរតិចទៀតអាតួកូនខ្មែរជាងណាសួរពេលដេកយល់សពសម្រាប់សត្វតើមានបាបឬទេអឬបាបវាជាឈ្មោះនៃអកុសលអញ្ចឹងយើងសិក្សាពីវិធីចិត្តទៅថានៅពេលដែលយល់សពឃើញថាខឹងឃើញថាសម្លាប់ឃើញថាមានគំនិតអាក្រក់ហើយហ្នឹងវាជាទួអកុសលដែរប៉ិនអកុសលហ្នឹងអកុសលទុនទៀបស្ដើងកម្លាំងខ្សោយมันជាអកុសលដែលនាំឲ្យដាច់កម្មបត្តិទេมันជាបច្ច័យឲ្យធ្លាក់អបាយភូមិឬក៏អីទេអាហ្នឹងវាគ្រាន់តែសន្សំទៅផ្នែកអាក្រក់អាក្រក់អាក្រក់ឲ្យចិត្តយើងហ្នឹងណាឲ្យកាន់តែច្រើនទៅឲ្យតែយសោបអាក្រក់អាក្រក់ហ្នឹងគឺវាកាន់តែសន្សំបន្ថែមបន្តិចបន្តិចណាដូចបើយើងនិយាយទៅដូចម្សៅអញ្ចឹងបើយើងអាកម្មដែលយើងធ្វើរងងាយដោយការជេរបចោលឬការចាក់ដោតញុះញង់តាមពាក្យសម្ដីហើយនឹងកាយវិការដែលយើងសម្លាប់ផ្ទាល់ហ្នឹងដូចជាភ្លៀងធ្លាក់ឈុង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 ទៅក្នុងពាងហ្នឹងអញ្ចឹងហើយដល់តែអាយសោបហ្នឹងហាក់ដូចជា
សន្សើមតិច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 ចឹងហ្នឹងហើយវាអត់អាចធ្វើឲ្យពេញអីដោយសារសន្សើមហ្នឹងបានទេចឹងហើយបានជាយើងត្រូវមានសមាធិចិត្តណាមុនសម្រាប់សម្រានអីចឹងទៅលះបង់អាចិត្តព្យាបាទគំនុំគុំគួនអីជាមួយនរណានរណាហ្នឹងឲ្យមានសតិតាមរលឹកនៅចិត្តហ្នឹងឲ្យស្អាតទៅដែលទៅក៏យើងសពល្អដែរបើមិនជាសពកាន់តែល្អណាហើយចុងក្រោយសំណួរជាស្រីមុំគេជាស្រីមុំពុតគិតតាមឈ្មោះចៅអាត្មាសុទ្ធនេះកណាចង់សួរពុកម្ចាស់ថាកណាខំធ្វើល្អហើយនៅតែគេស្អប់តើកណាធ្វើយ៉ាងណាធ្វើល្អទៀតតើណាមិនចាំបាច់ធ្វើយ៉ាងណាព្រោះយើងធ្វើល្អបើក្រិនតែយើងធ្វើល្អនឹងសំណួរចំក្រោយដែលថាខ្ញុំធ្វើល្អតែនៅតែគេស្អប់នឹងមកពីយើងមិនតាន់យល់សេចក្តីល្អពេលយើងយល់សេចក្តីល្អចង់គេស្អប់ជាងហ្នឹងក៏នៅតែធ្វើដែរល្អដែរប៉ុន្តែយើងត្រូវមើលថាតើនរណាអ្នកស្អប់ដែលយើងធ្វើល្អហ្នឹងបើយើងច្បាស់ថាហ្នឹងល្អហើយអ្នកស្អប់យើងវាមានមនុស្សល្អហ្នឹងណាវិញតែមនុស្សអក្រក់ស្អប់បើល្អមិនហ្នឹងតែយើងទៅខ្លាចអីលើអក្រក់ស្អប់យើងធ្វើល្អនេះគឺគ្នាវាមានសេចក្តីល្អហ្នឹងហើយបើវាមិនចេះស្រឡាញ់សេចក្តីល្អហ្នឹងថាទៅធ្វើយ៉ាងណាទៀតហ្នឹងមិនធ្វើយ៉ាងណាទេធ្វើល្អទៀតទៅបើយើងយល់ថាល្អមែនឬក៏គាត់តែគេស្អប់ច្រើនឈប់ធ្វើល្អអាហ្នឹងហ្នឹងយើងអត់យល់សេចក្តីល្អឥឡូវយើងមើលឧទាហរណ៍យើងគំគិតថារឿងធ្វើងាសំណួរចំក្រោយដែលថាខ្ញុំធ្វើល្អតែនៅតែគេស្អប់នឹងមកពីយើងមិនតាន់យល់សេចក្តីល្អពេលយើងយល់សេចក្តីល្អចង់គេស្អប់ជាងហ្នឹងក៏នៅតែធ្វើដែរល្អដែរប៉ុន្តែយើងត្រូវមើលថាតើនរណាអ្នកស្អប់ដែលយើងធ្វើល្អហ្នឹងបើយើងច្បាស់ថាហ្នឹងល្អហើយអ្នកស្អប់យើងវាមានមនុស្សល្អហ្នឹងគេមានតែមនុស្សអក្រក់ស្អប់បើល្អ
ហ្នឹងហើយយើងទៅខ្លាចអីមើលអក្រក់ស្អប់យើងធ្វើល្អហ្នឹងគឺគ្នាគ្មានសេចក្តីល្អហ្នឹងហើយបើវាមិនចេះស្រឡាញ់សេចក្តីល្អហ្នឹងថាទៅធ្វើយ៉ាងណាទៀតហ្នឹងមិនបាច់ធ្វើយ៉ាងណាទេធ្វើល្អទៀតទៅបើយើងយល់ថាល្អមែនឬក៏គណគេស្អប់ច្រើនឈប់ធ្វើល្អអាហ្នឹងហ្នឹងយើងអត់យល់សេចក្តីល្អឥឡូវយើងមើលឧទាហរណ៍យើងកុំគិតថារឿងធ្វើល្អយើងគិតពីរឿងរស់ស៊ីវិញយើងមើលនៅតាមផ្សារតាមអីជួបគ្នាច្រើនជជែកគ្នាច្រើនជជែកគ្នាពេញហ្នឹងហើយប៉ុន្តែទៅទៅមិនចេះវាគេជជែកច្រើនគេជួបគ្នាច្រើនខ្ញុំមិនទៅទេយើងជួបគ្នាទុកម្ដងបកាយគ្នាទុកម្ដងព្រោះខ្ញុំទៅលុយនេះគឺច្បាស់គឺច្បាស់ថាទៅបានលុយកន្លែងហ្នឹងដើមដីឃ្លីគ្នាឆ្លោះគ្នាគេខ្ញុំធ្វើខ្ញុំរស់ស៊ីតែខ្ញុំមិនក៏គេមកប៉ណ្ណឹងបច្ចេកខ្ញុំទេអាហ្នឹងមនុស្សវាទទួលបច្ចេកគ្នាអញ្ចឹងយើងក៏ត្រូវតែខ្លាំងអញ្ចឹងដែរនេះគេប្រកួតខ្លាំងពេកអញ្ឈប់រស់ស៊ីអញ្ឈប់អូរស៊ីវាជួបតែអ្នកមកបច្ចេកអញ្ចឹងអាហ្នឹងត្រូវតែរស់ទៀតអញ្ចឹងថាអត់មានចាំបាច់ធ្វើយ៉ាងណាទេប្រសិនបើយល់ថាល្អមែននោះនិយាយដល់ប៉ុណ្ណេះថាបើទោះជាស្អប់ជាងនឹងណាគេស្អប់ជាងនឹងក៏នៅតែធ្វើដែរល្អហ្នឹងបើយើងចូលទៅល្អមែនតែបើយើងធ្វើល្អល្អល្អស្អាប់តែគេស្អប់ឈប់ធ្វើអាហ្នឹងគ្មានយល់ទេយើងខ្លួនឯងហ្នឹងអត់យល់ទេមកអាហ្នឹងមិនយល់អត់យល់អញ្ចឹងប៉ុណ្ណឹងចុះរៀបយុបយន្តកន្តរាត្រីខ្ញុំកណាស្មាសូមសមាសការកសាងគុំលីរបស់ដាក់ព្រះអង្គគ្រប់លីអ្នកនឹងយុបទាំងឡាយក្រានពុញញោមប្រសរីគ្រប់ពីផងដែរសូមមានចិត្តព្រះថាហើយនឹងមានចិត្តពលាយចំពោះគ្នានឹងគ្នាបើកចិត្តមើលគ្នាដោយមេត្តាចិត្តស្វែងយល់ពីគ្នាទៅវិញទៅមកពីយើងសុទ្ធតែជាមិត្តរួមការរួមចាស់រួមឈឺរួមស្លាប់តែស្លាប់មុនស្លាប់ក្រោយទៅវិញទៅឈ្នះក៏ស្លាប់អ្នកចាញ់ក៏ស្លាប់ដែរ Thank you.